ឈ្មោះអីឈ្មោះអីអញ្ចឹងខ្ញុំធ្វើបុណ្យកុសលគ្រប់យ៉ាងនៅក្នុងឱកាសនេះគឺដើម្បីឧទ្ទិសកុសលជូនទៅដល់គាត់ទាំងអស់គ្នាព្រមទាំងសន្សំបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្រប់គ្នាផងដែរនិងឧទ្ទិសកុសលជូនដល់សពសត្វទាំងអស់នៅក្នុងលោកយើងនេះដើម្បីបានសុខបានសន្តិភាពទាំងយើងទាំងគេគ្រប់គ្រប់គ្នានៅក្នុងពិភពលោកនេះហើយដូច្នេះសូមអនុមោទនាត្រៃអរចំពោះបុណ្យកុសលដែលយើងពុទ្ធបរិស័ទគ្រប់គ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាបានកំពុងទៅធ្វើនៅក្នុងថ្ងៃនេះសូមអនុមោទនាសូមនិមន្តព្រះអង្គប្រទានព្រះទេសនាសង្ខេបខ្លីៗដើម្បីឲ្យញាតិញោមពុទ្ធបរិស័ទជ្រាបឬក៏រំលឹកញាតិញោមពុទ្ធបរិស័ទយល់នៅបុណ្យកុសលដែលញាតិញោមពុទ្ធបរិស័ទបានកំពុងទៅធ្វើនៅក្នុងឱកាសនេះគណៈសូមប្រទាននិមន្តគណៈសូមអរគុណពូលោកគ្រូអធិការដែលបានផ្តល់ឱកាសដល់ខ្ញុំករណីមុននឹងលើកយកធម៌សម្ដែងទៅតាមពេលវេលាក៏សូមស្ដាប់ហើយសូមចំពោះគុណរតនត្រ័យទាំង3មានគុណប្រពុតគុណបធរគុណប្រសង់ដោយសេចក្តីជ្រះថ្លាបំផុតហើយសូមស្ដាប់ហើយសូមចំពោះលោកគ្រូអធិការដោយសេចក្តីគោរពហើយសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ជាទីកោតលើកអរិយកម្មជំនួយបីទឹកមកហើយគាត់ណាដោយតាមាមានកម្មគាត់មានកម្មចូលមកគឺគាត់ហើយចឹងធ្វើឲ្យមានសេចក្តីគាត់មានកម្មផ្នែកដល់ពាក្យអស់ពាក្យនឹងមួយពាក្យទាំងអស់គាត់ណាតាមពីគ្រប់តាមពីតាសាយតាមពីឈឺជុកចាប់ទាំងអស់ដល់ដល់ទាំងអស់នេះគាត់គាត់តែបីទេអរិយកម្មយកណាតាមតែយើងមានបញ្ញាខណ្ឌវាត្រូវតែទទួលអញ្ចឹងបងបើមកជាមនុស្សវាត្រូវតែទទួលទុកសពគ្រប់បែបយ៉ាងទាំងអស់បងព្រោះថារោគក្នុងខ្លួនយើងហ្នឹងមានចោលតែខ្ញុំណាមានកៅទៅ9រោគបងហើយលោកមានរោគអីថ្មីថ្មីផ្សេងផ្សេងទីច្រើនទៀតបងអានោះយើងបុកត្រង់ទៅរោគច្រើនបងក៏ប៉ុន្តែនៅក្នុងពេលនេះដើម្បីខ្ញុំឲ្យយូរពេលវេលាខ្ញុំបាច់រីបច្ច័យខ្ញុំណាខ្ញុំស្ដាប់ធម៌ល្អជាងរីបច្ច័យបាទបាទកាលណាខ្ញុំរីបច្ច័យដូចជាអត់អារម្មណ៍បាទណាពេលបាទបច្ច័យវាតាមគឺទៅមានគ្រប់ត្រង់ហ្នឹងខ្ញុំណាព្រោះយូរធ្វើប៉ុនខ្ញុំបានប្រគេនបច្ច័យ4ហើយបាទហើយធម៌ទេសនាខ្ញុំបាច់ប្រគេនទេព្រោះប្រសងត្រូវតែមានទួលនីតិបដលវាទជូនដល់ញាតិញោមពុទ្ធបរិស័ទប៉ុណ្ណាបាទអត់ទេព្រោះថាបច្ច័យបុណ្យមួយមួយយកតែជំនឿ3 4សង្កាត់នោះបាទសង្កាត់ទី1យកបានរាប់បាទទី2យកបានបច្ច័យ4ព្រោះណាណានៅក្នុងតែអត់ដល់ទេណាវាបង្ខំខាតអីយកព្រោះមានគ្រប់ក្រំហើយអាសភាវាអះហើយយកណាយកចង់ស្ដាប់ធម៌ទេណាមានន័យថាចង់បានផលានិសង្ឃអំពីការសំដែងធម៌ទេណាហ្នឹងយកច្រាស់ខ្លាំងហើយក៏ប៉ុន្តែធ្វើយ៉ាងណានៅក្នុងពេលដៃធัวទេសនាហ្នឹងយកគិតរឿងធัวទេសនាហ្នឹងក៏គិតទៅបច្ច័យជាធំគាត់ណាបាទយកកាលទៅសំដែងយកមិនបានចាប់អារម្មណ៍ស្ដាប់គិតទៅរឿងបច្ច័យជាធំអញ្ចឹងទៅក៏
អក្ខាបំបានអានិសង្ឃៃធោទេសនានឹងទេថែមកបាទៀតណាឧទាហរណ៍នៅក្នុងកងធរគេនិយាយពីថាកាលណាបើយើងស្ដាប់ធោទេសនាយើងឮមាត់ប៉ុណ្ណឹងកោជាតិក្រោយហ្នឹងមាត់ជាថាដល់មួយទៀតស្ដាប់ធោទេសនាសំដោកយើងស្ដាប់កោជាតិក្រោយដល់ស្អីយោកបោកដល់យើងពួនបងមកជឿនោះជឿនោះបងអត់ជឿអត់ទេខ្ញុំជឿយើងអត់មានចេតនាតាមធម៌ទេសនាជជែកគ្នាទៅជាស្អីខ្ញុំទៅជាស្វាជជែកគ្នាទៅស្អីខ្ញុំទៅជាមនុស្សប្លង់ព្រោះយើងរំខានគេជជែកគ្នាចឹងទៅរំខានគេខាងឯងទៅជាមនុស្សប្លង់ណាហ្នឹងសុទ្ធតែតូននេះការដែលបើសិនតែយើងតាមធម៌ទេសនាដោយគោរពបាទបុណ្យបុណ្យណាអាយ៉ាងណាមិញអាត្មាគឺនិយាយបច្ច័យហ្នឹងដូចជាពិបាកដែរគឺទេសនាម្ដងម្ដងរីបច្ច័យអត់បានស្ដាប់ព្រោះគឺរឿងបច្ច័យហ្នឹងហើយឮមាត់ឮកចេះចុះចេះចុះទៅអត់រំខានដល់ញាតិយោមមួយចំនួនដែលគាត់ចូលចិត្តស្ដាប់ធម៌អត់ក៏ពិបាកទៅតាមនោះដែរប៉ុន្តែរឿងហ្នឹងគណៈយកពិចារណាមើលដោយអាត្មាដែរខ្ញុំណារឿងច្បាស់ឬក៏រឿងពិតប្រកបយ៉ាងណាយ៉ាងណាអាស្រ័យទៅលើយកពិចារណាមើលប៉ុណ្ណាដូច្នេះហើយនៅក្នុងពេលនេះបតាលោកគ្រូចៅអធិការលោកមានសទ្ធាជ្រះថ្លាថាធ្វើបុណ្យអ្វីណានីមួយមួយកាលណាបើយើងប្រគេនទៅចង្ហាន់មានន័យថាបានតែមួយរយៈកាលទេបងណាមួយរយៈកាលពេលឲ្យស្អែកហើយស្អែកហ្នឹងទៀតបានតែប្រហែលម៉ោងឯងហើយប្រហែលម៉ោងហ្នឹងអស់ពីប្រហែលម៉ោងហ្នឹងទៅបានតែឃ្លៀកទៅវិញហើយអញ្ចឹងអានិសង្ឃនៃបុណ្យបាទទៀតហ្នឹងបានអានិសង្ឃហ្នឹងតិចតួចកាលណាស្អែកពេលណាបានអានិសង្ឃពេលហ្នឹងដល់អស់ពីស្អែកទៅវាដូចជាក្លៀនតទៅទៀតអានិសង្ឃនៃស្អែកហ្នឹងក៏វាអស់ពេលហ្នឹងក៏ប៉ុន្តែអានិសង្ឃមួយទៀតគឺអានិសង្ឃនៃធម្មទានក៏អានិសង្ឃនៃធម្មទានហ្នឹងគឺជាទានដ៏វិសេសវិសាលបងណាការសំដែងធម៌ទេសនាហ្នឹងវិសេសវិសាលជាទានមួយសម្រាប់ណាជាណានអសសុទ្ធសម្រាប់ព្យាបាលណាព្យាបាលរោគផងសម្រាប់ទូមានអបរំកាយវិជាចិត្តរបស់ធម៌របស់យើងឲ្យបានដឹងខុសដឹងត្រូវផងប៉ុណ្ណាជាងធម្មទានហ្នឹងគឺទានដល់វិសាលទានដល់វិសេសវិសាលបំផុតចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកព្រះសាវពីធម្មទានហ្នឹងក៏ព្រោះអីព្រោះពេលដែលព្រះពុទ្ធលោកទៅសម្ដែងធម៌ប្រោះពុទ្ធមេត្តានៅឋានតាវតឹងក៏ដោយសារសម្ដែងធម៌អត់មានសម្ដែងយល់ជាងហាន់ទៅណាសម្ដែងធម៌ហើយដល់ទេវតា80កោតបានសម្រេចធម៌ដោយជាន់ខ្ពស់ក៏ដោយសារការស្ដាប់ធម៌ដែរប៉ុណ្ណាអញ្ចឹងការស្ដាប់ធម៌នឹងមានប្រយោជន៍ច្រើនខ្ញុំណាអាស្រ័យហេតុហ្នឹងហើយបានជាលោកគ្រូចៅអធិការលោកតែងតែមានបុណ្យមានវិធីអីផ្សេងផ្សេងលោកតែងតែយកឱកាសហ្នឹងទៅទូមានព្រៀនបដាវដូចជាធម៌ទេសនាដែរក៏ប៉ុន្តែញាតិញោមយើងមួយចំនួនខ្លះខ្លះឬលោកនិយាយច្រើនធុញប៉ុណ្ណាធុញថប់ហាក់បីដូចជាបន្ទោចិត្តឬសូម្បីនិយាយដែលដែលអញ្ចឹងឲ្យតែយូរពេលយូរកាលយូរវេលាណាច្រើនតែញាតិញោមមួយចំនួនតូចមានការធុញទ្រាន់អញ្ចឹងក៏ប៉ុន្តែបើតាមចេតនាតាមទឹកចិត្តរបស់ព្រះអង្គទួនាទីជាប្រសងកាលណាមួយហើយត្រូវតែមានការសំដែងធម៌ទេសនាទៅតាមចំណេះចេតនាទីតិចតួចដូចដើមច្រើនអីក៏អាយុធម៌ហ្នឹងមកគូមានព្រៀនបដៅញាតិញោមឲ្យបានដល់ដែរក៏ប៉ុន្តែញាតិញោមមួយចំនួនក៏ចេះហើយអត់មិនអីទេតែចំណែកខាងញាតិញោមតែមិនចេះឥឡូវតែស្ដាប់យូរយូរទៅគង់តែដឹងគង់តែច
ចឹងអាចធ្វើដល់អ្វីៗបានល្អបានត្រឹមត្រូវទាំងអស់រហូតដល់អាចព្យាបាលផ្លូវចិត្តរបស់ផងរបស់យើងកំពុងតែមានទុក្ខមានភ័យមានព្រួយអ្វីផ្សេងផ្សេងសពគ្រប់បែបយ៉ាងយើងអាចយកធម៌ទៅព្យាបាលបានប៉ុណ្ណាចឹងអ្នកដែលធ្វើបាបខ្លួនអ្នកដែលសម្លាប់ខ្លួននឹងមកពីអ្នកនឹងមិនពិចារណាធម៌ហើយបន្តយកធម៌នឹងយកទៅព្យាបាលធម៌ដែលអាចយកទៅព្យាបាលឲ្យមនុស្សយើងកុំឲ្យកើតទុកកុំឲ្យសម្លាប់ខ្លួនមានតែធម៌យើងពិចារណាទៅតាមកម្មប៉ុណ្ណាតាមកម្មតាមផលដែលបសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងបញ្ជាក់ថាមនុស្សលោកយើងកើតមកត្រូវតែមានកម្មមានផលប៉ុណ្ណាតែតែមានទុកកាលណាបើមានបញ្ញខណ្ឌ5ហើយមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណ5ហ្នឹងហើយត្រូវតែមានទុកប៉ុណ្ណាខណ្ឌធៈហ្នឹងយើងដឹងហើយពីកណ្ដាលខណ្ឌធៈខណ្ឌធៈហ្នឹងប្រែថាកងឬក៏គំនូណាហើយកងនឹងចំនួនហ្នឹងបាននេះទៅកងនៃចំនួននេះទុកហើយយំណាបើឲ្យតែយើងកើតមកជាមនុស្សមានន័យថាកងនៅចំនួនហ្នឹងយកមកទុកហើយប៉ុណ្ណាយកមកទុកតាំងពីជាតិទុកជារៀតទុកជាទីទុកមរណៈទុកសពទុកហ្នឹងអានឹងទុករហូតហើយអញ្ចឹងយើងត្រូវពិចារណាធម៌បែបហ្នឹងទៅអានឹងទៅយើងមិនអាចធ្វើអត្តឃាតមិនអាចទុកមិនអាចស្មុគស្មាញបានអានឹងជាឆ្នាំការពាររោគរបស់ផលយើងក៏ប៉ុន្តែនៅក្នុងពេលនេះអាត្មាចង់បញ្ជាក់ញាតិញោមដែលបានធ្វើបុណ្យនៅក្នុងពេលនេះមាន2ផ្នែកផ្នែកទី1ញោមនរមធ្វើបុណ្យឧទ្ទិសកុសលជូនចំពោះញោមចន្ទសៀងណាដែលគាត់បានធ្វើការកិរិយាទៅព្រមទាំងញាតិញោមមួយចំនួនទៀតហើយបុណ្យទី2គឺបុណ្យកាលាអំពីការរក្សាសិលប៉ុណ្ណាក៏អញ្ចឹងនៅក្នុងពេលនេះអាត្មាបញ្ជាក់ឲ្យខ្លីៗអំពីបុណ្យឧទ្ទិសកុសលជូនទៅឲ្យអ្នកដែលស្លាប់ទៅនឹងបុណ្យរក្សាសិលចឹងធ្វើយ៉ាងណាដើម្បីយើងធ្វើបុណ្យឧទ្ទិសកុសលជូនទៅដល់អ្នកដែលស្នាប់ទៅនឹងបានចឹងអាស្រ័យដោយសារយើងនឹងប្រកបដោយអង្គ3ដូចជាធម៌ភិបច្ចៈដែលទី1ឧទ្ទិសសេនាឧទ្ទិសសេនានឹងបានទៅបដោតចិត្តទៅឲ្យចំណាបុគ្គលណាដែលស្លាប់ទៅដូចយកចាំសៀងជាដើមបដោតចិត្តយើងនឹងទៅឲ្យចំគាត់ទី2សង្ឃមហេសុបកតិតាមានន័យថាតម្កល់ចិត្តឲ្យស្អាតចំពោះព្រះសង្ឃប៉ុណ្ណាចំពោះព្រះសង្ឃដែលយើងបានធ្វើទៀននៅក្នុងពេលនេះជាទៀនមួយដែលយើងផ្ញើចំពោះព្រះសង្ឃប៉ុណ្ណាអញ្ចឹងព្រះសង្ឃលោកអ្នកមានសិលអញ្ចឹងរួចហើយក៏យើងត្រូវផ្ញើចំពោះព្រះសង្ឃជូនទៅឲ្យអ្នកដែលស្លាប់ទៅទី3អនុមោទនេអ្នកបានន័យថាអ្នកដែលស្លាប់ទៅត្រូវទទួលយកនៅអនុមោទនេបុណ្យដែលយើងបានធ្វើប៉ុណ្ណាព្រោះយើងបានធ្វើជូនទៅឲ្យគាត់អញ្ចឹងពេលហ្នឹងគាត់តែតែទទួលយកនៅអនុមោទនេបុណ្យព្រោះថាមនុស្សម្នាក់ម្នាក់កាលណាបើស្លាប់ទៅហើយតែតែមានកម្មជាគំនូណាតែតែមានកម្មជារបស់ខ្លួនអញ្ចឹងមនុស្សដែលស្លាប់ទៅយើងមិនអាចមើលឃើញមិនអាចដឹងទេបើដឹងថាគាត់ទៅទីណាកន្លែងណាវាមានណាឋានណាអញ្ចឹងអាស្រ័យហេតុនេះយើងជាវត្ថុជនមានតែការធ្វើបុណ្យប្រកបដោយអង្គ3ហ្នឹងបងហើយអង្គ3ហ្នឹងទៀតកាលណាបើញាតិញោមធ្វើហើយញាតិញោមធ្វើឧទ្ទិសទៅឲ្យញាតិទូទៅទាំងអស់បងមិនតែចំពោះញាតិដូចជាញោមចាំទៀងទេដូចជាញាតិរបស់ញោមតាំងតែ1000ជាតិតាំងពី10000ជាតិតាំងពីរាប់សែនរាប់កាប់ជាតិមកហ្នឹងញោមក៏ត្រូវតែឧទ្ទិសកុសលជូនឲ្យដែរព្រោះថាញោមកើតក្នុងវិលវត្តសង្សារហ្នឹងមិនឈប់មិនឈួរទេណាចាស់កើតឈឺស្លាប់នៅក្នុងវិលវត្តសង្សារហ្នឹងដូចជាអាត្មាភាពបានបញ្ជាក់ឲ្យថាកើតស្លាប់កើតស្លាប់អដែលបដូរគ្នាទៅវិញទៅមកជួនកាលញោមកើតទៅជាកូនរបស់ញោមគឺការញោមរបស់ញោមទៅជាម្ដាយទៅជាឪពុករបស់ញោមជួនកាលញាតិញោមគ្រប់គ្នាទូទៅទាំងអស់ហ្នឹងសុទ្ធតែជាសាច់ញាតិរបស់ញោមទាំងអស់ព្រោះមិនដឹងជាជាតិណាញោមណាជាឪពុកជាម្ដាយរបស់ញោម
ជាតិណាញោមណាជាកូនជាចៅរបស់ញោមសុទ្ធតែជួបប្រទេសគ្រប់គ្នាទាំងអស់ព្រោះនៅក្នុងពិភពលោកហ្នឹងសុទ្ធតែដូរគ្នាចុះឡើងចុះឡើងបើអញ្ចឹងដូច្នេះហើយយើងធ្វើបុណ្យត្រូវឧទ្ទិសទៅឲ្យពពួកញាតិព្រោះឧទ្ទិសទៅឲ្យពពួកញាតិហ្នឹងយើងត្រូវឧទ្ទិសថាឲ្យទាំងវោញាតិនឹងហោមតោសុខិតាហោមតោសូមទាននេះចូលទៅដល់ពពួកញាតិទាំងឡាយព្រោះតែប៉ុណ្្នឹងបានន័យថាពពួកញាតិទាំងឡាយទោះបីជាញាតិហ្នឹង1000កាប់10000កាប់100កាប់ក៏ត្រូវតែទទួលយកនៅកសលផលពុទ្ធយើងដែរចឹងឧទាហរណ៍ដូចយើងបានដឹងហើយកាលពីជំនន់ពពុទ្ធវិបស្សីសាបានត្រាស់ដឹងនៅក្នុងលោកមានរឿងកានបិណ្ឌខ្ញុំបិណ្ឌហ្នឹងខ្ញុំណាមានប្របាទពុទ្ធវិសាដែលជាញាតិរបស់ខ្លួនបានធ្វើអំពើអាក្រក់បានកកើតជាប្រែតហើយកកើតជាប្រែតហ្នឹងគឺជាផតកម្មពពុទ្ធសាមណគោតមយើងនេះរហូតដល់ពពុទ្ធវិបស្សីសាហ្នឹង92កាប់ខ្ញុំណា92កាប់ចឹងបន្តិចទេ92កាប់ហើយក្នុងមកកម្មកម្មហ្នឹងច្រើនខ្ញុំណាក្នុងមកកម្មកម្មមានន័យថាមានពពុទ្ធត្រាស់មកដល់ប្រទេសរបស់កាប់យើងនេះមានពពុទ្ធ5អង្គក៏ដោយដល់អស់5អង្គទៅមានកាប់ក្រោយមកទៀតណាហើយរមូលដល់91កាប់ឃើញតែច្រើនខ្ញុំណាច្រើនណាមានន័យថាពួកប្រែតដែលយើងបានធ្វើបុណ្យភ្ជុំបិណ្ឌដែលជាញាតិរបស់បាទពុទ្ធវិសាដែលមកទទួលទានបាននៅក្នុងសំណាក់របស់ពពុទ្ធសមណគោតមយើងនឹងបានន័យថា92កាប់ហើយយូរណាស់ខ្ញុំណាយូរណាស់ក៏ហើយរហូតមកដល់ពពុទ្ធយើងនឹងទៅបានទទួលអាហារបរិភោគក៏ដោយសារអីដោយសារបាបកម្មខ្ញុំដឹងហើយនឹងបែកជាក់វិញឆ្ងាយទេអញ្ចឹងយ៉ាងណាមិញយើងធ្វើបុណ្យអីមកកម្មសេនក៏យើងត្រូវតែឧទ្ទិសកុសលជូនទៅឲ្យពពុទ្ធញាតិទាំងដែរប៉ុណ្ណាញាតិដែលយើងមិនដឹងជាកើតនៅប្រមាណជាប្រមាណកាប់ប្រមាណកោតកាប់ទេអញ្ចឹងយើងត្រូវតែឧទ្ទិសឲ្យពួកញាតិទៅប៉ុណ្ណឹងបានន័យថាឲ្យតែនៅពីណាត្រូវញាតិយើងនឹងបានទទួលទាំងអស់ព្រោះទូបីយូទូបីឆាប់អីក៏បានដែរមិនចំពោះតែម្នាក់ម្នាក់ទេអញ្ចឹងយ៉ាងណាមិញនៅក្នុងការធ្វើនោះគឺយើងត្រូវចេះឧទ្ទិសអញ្ចឹងព្រោះវាថាឧទ្ទិសសេតនោះគឺត្រូវឧទ្ទិសទៅឲ្យពួកញាតិអញ្ចឹងទូបីញាតិនឹងស្លាប់ទៅយូហើយក្តីថ្មីថ្មីក្តីត្រូវតែបានទទួលដែរជាពិសេសបំផុតគឺអ្នកថ្មីថ្មីដូចយើងចាំស្រៀងជាដើមព្រមទាំងពពួកញាតិទាំងឡាយណាក៏នឹងយើងត្រូវទិសទៅអញ្ចឹងអានឹងទៅពពួកញាតិទាំងអស់នោះបានទទួលផលយើងអានឹងចំណុចទី1ដែលយើងត្រូវធ្វើគឺកសលជួយដល់អ្នកស្លាប់ទៅហើយចំណុចទី2មានន័យថាយើងរក្សាសិលកាលណាបើយើងមានសិលហើយយើងត្រូវតែមានរបងព្រោះណាមានសិលហើយត្រូវមានរបងចឹងយើងដាំដំណាំអ្វីណានិមួយមួយយើងត្រូវធ្វើរបបទៅដំណាំរបស់ផលរបស់យើងការពីមិនឲ្យមានពីនេវណាទៅបេះបោចមិនឲ្យគោមិនឲ្យកបីមិនឲ្យជ្រូកអីទៅបំផ្លាញដំណាំរបស់ផលរបស់យើងចឹងយ៉ាងណាមិញញាតិញោមដែលខំនាំគ្នារក្សាសិលហើយត្រូវតែមានរបបប៉ុណ្ណាកាលណាបើញោមរក្សាហើយអត់មានរបបមានន័យថាសិលយើងនឹងបាត់ទៅវិញហើយប៉ុណ្ណាហើយយើងដឹងទេដឹងថារបបរបស់សិលមានប្រមាណយើងដឹងទេយើងរក្សាសិលឡងឯងយើងមានរបងយើងអត់មានទេរបងរបស់សិលមានពីរយើងណាទី1សតិសមរៈបាទន័យថាត្រូវសង្រួមនៅសតិយើងណាដល់ទី2សរតិសន្តោសៈត្រូវមានសេចក្តីសន្តោសប៉ុណ្ណាក៏ត្រូវមានសេចក្តីសន្តោសអញ្ចឹងបាទន័យថាសតិសមរៈត្រូវសង្រួមនៅក្នុងសិលឧទាហរណ៍យើងមានសិលប៉ុន្មានថាសិល5យើងសង្រួមនៅក្នុងសិលទាំង5ហ្នឹងប៉ុណ្ណាយើងមានសិល8សង្រួមនៅក្នុងសិលទាំង8ហ្នឹងអាហ្នឹងទៅយើងមានរបងទី1កាពីហើយដល់របងទី2សរតិសន្តោសៈសរតិសន្តោសៈហ្នឹងមានន័យថាសេចក្តីសន្តោសញោមណាហើយការដែលយើងសន្តោសហ្នឹងមានន័យថាយើងតាមមានតាមបាទ
យើងកុំប្រាថ្នាធំពេកណាតាមមានតាមបានហើយសេចក្តីសន្តោសនេះប្រពន្ធលោកបាយចាយក៏មាន2ទី1បបសន្តោសៈទី2កណហបសន្តោសៈទី1បបសន្តោសៈនឹងមានន័យថាសេចក្តីសន្តោសរបស់បព្វជិតជាងសេចក្តីសន្តោសរបស់បព្វជិតនឹងមានន័យថាអ្នកគូប៉ុណ្ណាជាងអ្នកគូនឹងមានសេចក្តីសន្តោសតាមមានតាមបានអាស្រ័យទៅតាមបច្ច័យទាំង4ប៉ុណ្ណាមានជីវរៈបច្ច័យបណ្ឌបាតបច្ច័យសេនាសនៈបច្ច័យទីលានអភិសិទ្ធបច្ច័យជាងបច្ច័យទាំង4ហ្នឹងគឺសន្តោសតាមមានតាមបានយើងកុំស្វែងឲ្យគោះអំពីបច្ច័យទាំង4ហ្នឹងកាលណាបើយើងស្វែងឲ្យគោះពីបច្ច័យទាំង4ហ្នឹងមិនឲ្យឈ្មោះហៅថាសន្តោសទេប៉ុណ្ណាជាងសន្តោសហ្នឹងមានន័យថាអាស្រ័យទៅដោយសារបច្ច័យទាំង4ហ្នឹងមានពេលណាយើងអាស្រ័យពេលហ្នឹងមិនមានពេលណាគឺយើងមិនមានពេលហ្នឹងយើងកុំបំណាធំកាលណាបំណាធំកើតទៅជាលោភៈព្រោះកើតទៅជាលោភៈបានន័យថាលោភដល់កើតទៅជាលោភទៅមានកំហឹងខឹងបទុះសរាយសពគ្រប់បែបយ៉ាងព្រោះណាធ្វើឲ្យខ្លួនទាំងលំបាកធ្វើឲ្យខ្លួននឹងវេទនាធ្វើឲ្យខ្លួនទាំងមងាញឹកព្រោះអាហ្នឹងមកពីអីវាមកពីលោភព្រោះណាដល់មកពីលោភអញ្ចឹងទៅមានន័យថាធ្វើឲ្យយើងនឹងបាត់បង់នូវញាតិសម្បត្តិណាញាតិមិត្តព្រោះកាលណាលោភខ្លាំងពេកមានន័យថាកំណាញ់ដល់កំណាញ់ទៅមានន័យថាកំណាញ់របស់ខាងក្រៅផងកំណាញ់របស់ខាងក្នុងផងបាទដោយសារអីដោយសារខ្លួនមហិច្ឆតាលោកបាទលោកទី1លោកចង់បានទ្រព្យសម្បត្តិនឹងមកជាស្កប់លោកទី2លោកចង់បានមុខមាត់ទាំងទៅលោកទី3លោកអួតអាងសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងអាហ្នឹងហៅថាលោកដល់លោករបស់ហ្នឹងហើយដែលនាំឲ្យមើងងាយមើលថោកញាតិមិត្តចិត្តខាងទាំងអស់ទៅអាហ្នឹងបានន័យថាបាត់បង់នៅញាតិមិត្តបាត់បង់នៅកលយានមិត្តសពគ្រប់បែបយ៉ាងអានោះមកពីអីមកពីខ្វះនៅសេចក្តីសន្តោសអញ្ចឹងយ៉ាងណាមិញយើងមានសន្តោសត្រូវមានសេចក្តីសន្តោសយល់ហ្នឹងណាចំណែកខាងបព្វជិតវិញក៏តាមទ្រឹស្ដីនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកថាមិនឲ្យបំផ្ណាធំពេកទេកាលណាបើបំផ្ណាធំពេកមិនឲ្យឈ្មោះហៅថាបព្វជិតទេព្រោះបព្វជិតមានន័យថាអ្នកលះបង់ក៏លះបង់ឬក៏អ្នកពោះដើម្បីជីកកកាយរំលាយនៅកលាស់តណ្ហាហ្នឹងព្រោះឧទាហរណ៍ថាកាលពីមុនយើងមិនទាន់បានពោះមានន័យថាយើងអត់ដឹងអញ្ចឹងដល់យើងបានពោះហើយយើងត្រូវតែកុំប្រផ្នានៅបច្ច័យនឹងធំពេកទៅតាមមានតាមបានកាលណាបើយើងប្រផ្នានៅបច្ច័យនឹងធំពេកមិនឲ្យឈ្មោះថាយើងរំលត់បង់នៅកលាស់តណ្ហាហ្នឹងទេមិនឲ្យឈ្មោះថាយើងជីកកកាយរំលាយរំលត់នៅតណ្ហាហ្នឹងទេរត់តែបំពងនៅតណ្ហាហ្នឹងបន្តទៅទៀតអាហ្នឹងមកយើងប្រផ្នាវិច័យធំប៉ុណ្ណាក៏ប៉ុន្តែសម័យយើងសពថ្ងៃនេះមានន័យថាសាសនារបស់ផងរបស់យើងវាកាន់តែរាវចុះហើយអញ្ចឹងមានន័យថាផ្នែកខាងប្រសងបើប្រសងអង្គណាមានមុខមានមាត់មានបុណ្យស័ក្តិមានលុយមានកាក់ច្រើនចាំតែញាតិញោមមើលឃើញអង្គហ្នឹងលេចធ្លោជាងគេប៉ុណ្ណាចាំតែចូលចិត្តធ្វើបុណ្យទៅលើអង្គហ្នឹងជាងគេក៏ប៉ុន្តែហ្នឹងជាពិធីមួយដែលយើងមើលមិនឃើញសច្ចធម៌ពិតប៉ុណ្ណាសច្ចធម៌ពិតដែលបសាមាសាមពុទ្ធលោកទូមានបើដល់ជាងហើយញាតិញោមធ្វើបុណ្យចេះតែធ្វើទៅលើអ្នកមានលើអ្នកក្រចាំតែមិនធ្វើប៉ុណ្ណាអាហ្នឹងបានន័យថាធ្វើបុណ្យខុសមួយហើយបើអញ្ចឹងយ៉ាងណាមិញសេចក្តីសន្តោសរបស់បព្វជិតដល់តែបព្វជិតអង្គណាចេះពិចារណានៅបច្ច័យទាំង4គ្រប់គ្រាន់អានឹងឲ្យឈ្មោះថាមានសេចក្តីសន្តោសតែបើមានសេចក្តីបំផ្នាមហិច្ឆតាចង់បានអានឹងមិនឲ្យឈ្មោះថាបព្វជិតទេប៉ុណ្ណាអានឹងទី1ហើយទី2ចាហបៈបៈសន្តោសៈ
មានន័យថាសេចក្តីសន្តោសរបស់កុហកពោចឹងសេចក្តីសន្តោសរបស់កុហកហ្នឹងបានន័យថាត្រូវត្រេកអរទៅតាមភរិយាទៅតាមស្វាមីរបស់ផលមកខ្លួនពោណាចំណែកខាងកុហកហ្នឹងគឺត្រូវតែត្រេកអរទៅលើស្វាមីនិងភរិយារបស់ខ្លួនទៀតនេះពោសន្តោសហ្នឹងសន្តោសយ៉ាងណាទៅលើស្វាមីលើភរិយាមានន័យថាយើងត្រូវស្គាល់គ្នាទៅវិញទៅមកដូចញោមនរមជាដើមណាគាត់ស្គាល់ស្វាមីរបស់គាត់ប្រកបគាត់មានសេចក្តីសន្តោសតាំងពីគាត់រស់នៅរហូតដល់ស្វាមីរបស់គាត់ស្លាប់ទៅគាត់តែងតែធ្វើបុណ្យគ្រប់ទាំងអស់បុណ្យ7ថ្ងៃជីវនកិច្ចបុណ្យ100ថ្ងៃបុណ្យ3 4ឆ្នាំគាត់ធ្វើយឹកញាប់ហោហែអាហ្នឹងមកពីអីមកពីគាត់សន្តោសទៅលើស្វាមីរបស់គាត់ប្រកបដោយសារស្វាមីរបស់គាត់មានគុណដ៏ធំធេងមកលើគាត់មិនអាចឲ្យគាត់បំភ្លេចបានចឹងយ៉ាងណាមិញសេចក្តីសន្តោសភរិយាហ្នឹងហើយនឹងស្វាមីហ្នឹងជាធម៌មួយដ៏សំខាន់ណាស់ស្ថិតនៅក្នុងមង្គលដ៏ចម្រើនប៉ុណ្ណាមង្គលដ៏ចម្រើនចឹងកាលណាបើយើងមានស្វាមីនិងភរិយាជិះមានការសន្តោសគ្នាទៅវិញទៅមកអានឹងរស់នៅបានសេចក្តីសុខសេចក្តីចម្រើនហើយតែបើយើងខ្វះនៅការសន្តោសមិនមានសេចក្តីសុខមិនមានសេចក្តីចម្រើនទេដូចមានរឿងមួយដែលខ្លីយល់ណាខន្ធយតកោខន្ធយតកោហ្នឹងបានន័យថាបរិជាដែលជាបិតាលោកមិនពេញចិត្តក៏លោកបានកាត់ផ្ដាច់បណ្ដិញខតយៈនឹងចេញពីប្រាសកោបដល់ពេលនោះខតយៈនឹងមានន័យថាមានភរិយាមួយរួចហើយក៏នាំភរិយាអកមហេសីនឹងទៅនៅក្នុងព្រៃមួយដ៏ឆ្ងាយជាទីបំផុតដាច់ត្រយ៉ាពីប្រាសកោហ្នឹងបដល់ទៅនៅក្នុងនគរនឹងចឹងទៅទេកាលអីខតយៈបុត្រឃើញស្រីមួយទៀតបងឃើញស្រីមួយទៀតដែលមានរូបស្អាតល្អឈ្មោះហៅថាកិននារីបងណានាងកិននារីឈ្មោះនាងកិននារីមានរូបស្អាតណាស់បងដល់ឃើញនាងកិននារីមានរូបស្អាតចឹងទៅក៏លះបង់ភរិយារបស់ខ្លួនចោលក៏ទៅតាមនាងកិននារីនឹងទៅបងដល់ទៅតាមនាងកិននារីនឹងទៅនិយាយពីភរិយាដើមរបស់ផៅខ្លួនខឹងចិត្តពេកក៏ទៅរៀននៅក្នុងសំណាក់អេសីតកបានសម្រេចជាជាក៏បានហោះទៅកាន់អាកាសបាត់ទៅពរីឯចំណាយខាងខតយៈបុត្រដែលបានស្រឡាញ់នាងកិននារីដែលមានរូបស្អាតចឹងទៅក៏ជាតដល់តាមនាងនឹងលួងលោមនាងនឹងគ្រប់ពេលគ្រប់វេលាយកចិត្តយកថ្លើមនាងរហូតដល់ពេលកាលអីថ្ងៃមួយក៏បានទៅកេះទៅបៀតនាងកិននារីនឹងដល់នាងកិននារីនឹងគេបានសម្រេចធម៌គេមិនអ្វីល្ងល់ពីកាមគុណនឹងទេមិនត្រេកត្រអាលក្នុងកាមគុណនឹងទេចឹងពេលនោះបរោះហតយៈនឹងចេះតែតាមលួងតាមស្នេហាគ្រប់ពេលគ្រប់វេលាចឹងទៅនាងនឹងភួយខ្លាំងពេកនាងកិននារីភួយខ្លាំងពេកក៏នាងហោះចេញអំពីទីនឹងទៅកាន់ទីរតីបាត់ទៅដល់នាងហោះបាត់ទៅទៀតចឹងទៅចំណែកខាងហតយៈបុត្រនឹងក៏មានការពិចារណាថាអោអាត្មាឯងមកជួបនាងនេះឥឡូវនាងនេះទៅបាត់ចឹងដល់រួចវានឹងទៅក៏ទៅរោប្រពន្ធរបស់ផងខ្លួនពីដើមវិញប៉ុណ្ណាដល់ទៅសួរតាឥសីតាឥសីថាប្រពន្ធរបស់អ្នកបានសម្រេចជាហោះទៅបាត់ហើយដល់ចឹងខតយៈបុត្រហ្នឹងក៏ប្រពន្ធរបស់ខ្លួនក៏បានសម្រេចជាទៅបាត់រីឯនាងកិននារីហ្នឹងក៏បានហោះទៅបាត់ក៏មានសេចក្តីទោមនស្សកោតទុកនៅក្នុងចិត្តនឹងដេកលក់គួយមិនសុខអង្គុយតែយំរៀបរាប់អរាមរាយមកពីអាត្មាឯងមានសេចក្តីមិនសន្តោសមានឃើញស្រីអតីរូបស្អាតហើយជាតែមានចិត្តប្រាថ្នាចង់បានទៀតជាងនេះហើយជាផលកម្មរបស់អាត្មាឯងជាងបកលស្ដីកោតទុករហូតដល់ដាច់ខ្យល់ស្លាប់ទៅអាហ្នឹងហើយមកពី
សេចក្តីមិនសន្តោសមានភរិយាមួយហើយឃើញគេដតីស្អាតទៀតចង់តាមស្រឡាញ់គេចឹងទីបំផុតគឺអស់លីងអត់មានអីតអត់សោះអាហ្នឹងមកពីសេចក្តីមិនសន្តោសខ្ញុំណាចឹងធ្វើទេសនាប៉ុណ្ណឹងបានហើយខ្ញុំណាមកបានវិទានហើយខ្លីមកពីបុណ្យខ្ញុំទិសកសលជូនចំពោះខ្ញុំចាំទៀងក៏ដូចជាការរក្សាសិលមានរបងពីរទី1សតិសមរៈសរុបនៅក្នុងសតិសរុបនៅក្នុងសិលទី2សរតិសំតោសសេចក្តីសំតោមកខ្លីប៉ុណ្ណេះនេះក៏សំគួរដល់ពេលវេលាចឹងដូច្នេះហើយក៏សូមអសរផលបងនេះជូនចំពោះខ្ញុំចាំទៀងព្រមទាំងញាតិការទាំងអស់របស់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានខំនាំគ្នាមកធ្វើបុណ្យនៅក្នុងពេលនេះសូមញាតិទាំងអស់នោះមកទទួលយកអសរផលបុណ្យរបស់ញោមបានទៅកោតឋានសុគតិភពដល់ឋានសុគតិភពហើយងាររីបែក្រោយឲ្យពលសោកសាសនាមកដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានទទួលនូវពុទ្ធគុណព្រះមការអាយុវណ្ណៈសុខៈបលៈនិងបរិវេណសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស់ជាគឺប្រសិទ្ធានញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់មានសេចក្តីប៉ុនប៉ងបំណងប្រាថ្នានៅសម្បត្តិការពូនណាសូមឲ្យបានសម្រេចគ្រប់គ្នាកុំបីអខានឡើយសូមអនុមោទនីI'm not gonna put my
កាតាំងសុបាងកលាំងសុបពាតាំងសហតិតាំងសុខតោសុវហតោចសយតថាំងរាមចារីសុបតិអកណាំងកាយកម្មាវាចាកម្មាវត្តិខេណាំងបត្យាខេណាំងមនោកម្មាបនេតិទេបត្យាខេណាមត្យាខេណានិកាធានលបានជាទេបត្យាខេណេអនិច្ចាវត្តសង្ខារាឧបតវយកមិនោឧបាយេតវានិរយឆន្ទតិសង្ខោបសមោសុខោចរង្វតយង្កាយោបតវង្អតិសេសតិចធោអបេតវញ្ញាណោនិរដ្ឋង្វតលង្ការង្សទ្ធិយាចនទាថាសតមតសតមតសតមតិតាំងបលាងឯតសវងរតនាតិយាសវងសម្បសាតិហេចេតសោសំផលនៃចតតេចត្រាក្នុងបរតនាត្រៃនុផលនៃជោជាផលសម្រេចជោជាផលសម្រេចជោជាផលសម្មាមេត្តាមុតតមំទេនវន្តេហំសង្ខាញ់ចតុវិធោតមំសង្ខេយោកលិតោទោសោសង្ខោតមត្តុតំមេមំលីទៀនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាហោទិញផលនេះណាជូនាកាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់និកុមមកជួបជុំទទួលផលដែលកូនចៃបានធ្វើនៅអំពើជាកុសលសូមទានឲ្យបានដល់ព្រោះមុនដុលជាយ៉ាងណាកុសលទាំងអស់នឹងសូមទីកំលើទេវតាសូមមានចិត្តមេត្តាน้อมพลาแต่งพอนิ่งเติมจูนหายย่อมพร้อมโดยพร้อมน้อมกลมไปเป็นหากโกนในแอนั้นมันปราแห่งปัญจูนมองสมมีนจัดรีดรีดอยสาปายต่อตัวยาวកូនចៅបានលៃយកបាញ់ជូនមកលោកគ្រូគ្នាតាមបៃសាយកំសានសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអស់សូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាអំអើយមានរូបគៀក្រុមទាំងញាតសាច់សន្តានចូលខំប្រឹងប្រព្រឹត្តសាងសុចរិតធម៌ឲ្យបានសុខថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកីយ៍ទាំងប្រុសស្រី
មានវាសនាខំរៀនសូត្រហាតនសាសនាព្រះទ្រង់មានបាត់យើងមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសាលះបង់អានចាស់មុនទៅយ៉ាងកញ្ចេកោសលះកម្មង កន្តាពាំង អេរិយាង មះមះកាយយេណវិជា មះមះសាទិយសេសុគតាង កន្តាង យេសន្តាសញ្ញិណោ អត្តយេចសន្តាអសញ្ញិណោ កតំ ពុញ្ញបលំ មិហង សំវន្តតេយេតੰកតੰសុវិតិតੰកិនੰបញ្ញាបលੰមលយេយេតតੰតមេគិយនន្តេតេវិយអន្តវានិវេតយំសម្ពេលោកំមេយេសតតាជីវន្តាហារហេតុតាមដញ្ញាចំណងសំពេលះផនតមេមេចេតសាកម្មកុសលឯណាទេញាអត់សៃមងយើងខ្ញុំបានកសាងដោយវាកាយវាចាចិត្តកុសលទាំងអងនេះអាចជួយដល់ជួយបង្កាត់នាំសត្វហើយជាប់ចិត្តថាត់នៅមាថាអូនដំរួសាច់ណាមានសញ្ញានោះទេវតាឬអិនព្រំតែមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមតាមចំណែកបន់តែជាទុនអត់រៃត្រាយើងខ្ញុំបានរចនាចាត់ចែងការកុសលនឹងយ៉ាងទៀតសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្តឹងឲ្យដំណឹងយ៉ាងនេះថានរជន់នៅឯនោះស្រីឬប្រុសបានជ្រៀងខ្លាក៏សំពន់កិរិយាគាត់ទៅជាផ្លូវឆាឆាយហើយគេអោទិញផលឲ្យបានតលអ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទន់កាយក៏ទួលយកសត្វលោកទាំងអង្គនោះតែបានទងតរៀងមកដោយបានបរិភោគនៅអាហារទើបរួមបានសត្វទាំងអង្គនោះណាបានសុខខាសុខគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំខានឡើយសូមជម្រាបលោកយាយលោកតាទាំងអស់គ្នាបានលោកយើងតាមអស់គ្នាមានទិដ្ឋភាពផ្លាបូជាក្នុងថ្ងៃសិលថ្ងៃនេះបាន103ដុល្លារបូជាថ្ងៃសិលអញ្ចឹងខ្ញុំចូលបន្ថែម2ដុល្លារទៀតដើម្បីគុំ105អញ្ចឹងសូមជូនអនពីកសលដល់លោកយើងតាមអស់គ្នាសូមប្រកបដោយពុទ្ធពរថ្ងៃជូនតាមរំលឹកវណ្ណៈសុខៈរបស់ព្រះនិព្វាន3
សម្បត្តិមនុស្សសម្បត្តិទេវតានិងសម្បត្តិព្រះមគ្គីពរ9សម្បត្តិ3លីតាប្រាណពរនាំអន្តរជាតិដោយសេចក្តីប្រាថ្នាសូមអនុមោទនី